បាទឥឡូវនេះគឺយើងចូលមកមើលពីរបៀបនៃការកែពណ៌មួយទៀតណាបាទអញ្ចឹងខ្ញុំឧទាហរណ៍ថារូបនេះបាទខ្ញុំបង្ហាញអ្នកទាំងអស់គ្នាមើលរូបនេះរូបដើមរបស់វាគឺរូបនេះបាទណារូបដើមវាគឺរូបនេះរូបដើមវាគឺរូបនេះណាអញ្ចឹងខ្ញុំកែឲ្យចេញមកពណ៌នេះបាទកែចេញមកពណ៌ហ្នឹងតើយើងធ្វើម៉េច OK អញ្ចឹងគឺយើង select លើរូបហ្នឹងបាទយើងចូល color ចូល color បន្តមកទៀតបាទអ្នកទាំងអស់គ្នាចូលត្រង់កន្លែង contrast បាទត្រង់កន្លែង contrast បាទត្រង់កន្លែង contrast នេះនេះបាទសេរី contrast ហ្នឹងមកចូលត្រង់កន្លែង curve នេះថែមពន្លឺថែមពន្លឺបាទនេះបាទថែមពន្លឺបន្ទាប់មកទៀតខ្ញុំចូលត្រង់កន្លែងនេះ color warp ខ្ញុំទាញទម្រង់នេះបាទនេះខ្ញុំយកទៅចំណុចណាមួយ OK ឥឡូវខ្ញុំយកពណ៌ប៉ុណ្ណឹងហើយបាទខ្ញុំបង្កើតខ្ញុំ add node មួយទៀតណាបាទខ្ញុំ add node add serial បាទខ្ញុំចូលត្រង់កន្លែងនេះដដែលដោយខ្ញុំចូលលើចំណុចនេះបាទនេះចូលចំណុចហ្នឹងឥឡូវខ្ញុំចង់បានពណ៌មួយណាណាបាទខ្ញុំចង់បានពណ៌មួយណាខ្ញុំ select លើវាបាទខ្ញុំ select លើពណ៌នេះតើនេះបាទខ្ញុំកែទៅពណ៌ហ្នឹងសេរីទៅបាទ OK នេះបន្តមកទៀតខ្ញុំចង់បានពណ៌នេះកន្លែងនេះបាទនេះសេរីមក OK បន្តមកទៀតខ្ញុំបង្កើតខ្ញុំ add node មួយទៀតណាបាទខ្ញុំ add node មួយទៀតនេះបាទខ្ញុំ add node add serial ណាបាទយកមួយទៀតយើងបន្ថែមពន្លឺទៀតបាទយើងបន្ថែមពន្លឺចូលលើនេះវិញកន្លែងនេះវាអត់ទាន់ភ្លឺល្អបាទឬហើយយើងបន្ថែមត្រង់កន្លែង contrast ណាបាទរូបនឹងចង់ឲ្យវាសតុនបាទថយវាតិចមកបាទនេះយើងចូលត្រង់កន្លែងនេះទៀតបាទយើងសេរីបន្ថែមបាទយើងសេរីមកចង់ទៅរកទម្រង់ពណ៌ណាមួយណាវាទៅហើយអញ្ចឹងបើយើងចង់ចង់បិទវាមើលណាបាទយើងអាចបិទមើលនេះបាទយើងបិទភ្នែកមកចុចលើវាមួយយើងមើលរូបដើមរូបដែលយើងកែហើយវាខុសគ្នាយ៉ាងម៉េចណាបាទនេះជារបៀបនៃការចាក់ពណ៌បាទយើងចាក់ទៅតាមទម្រង់របស់យើងនីមួយៗណាបាទហើយក្នុងនេះយើងមានរូបខ្លីៗបើអ្នកទាំងអស់គ្នាមានរូបទេសភាពរូបអីយើងកែមកកាន់តែស្អាតថែមទៀតហើយណាបាទអញ្ចឹងនេះជារបៀបនៃការកែពណ៌រូបដែលជាមើលទៅព្រាលតែបើសិនជារូបមើល color មិនសូវមានអញ្ចឹងខ្ញុំណែនាំអ្នកទាំងអស់គ្នាប្រើ color preset របស់វាណាបាទ color preset ក្នុងហ្នឹងយើងត្រូវមានជំរើសអ្នកកាត់តត្រូវមានជំរើសណាបាទត្រូវមានជំរើសរបស់វាដោយរូបមិញអញ្ចឹងបាទយើងយកតែ preset មួយមកដាក់ហើយយើងចាំចាំថែម color តាមក្រោយគឺស្អាតហើយបាទយើងចុចលើវាយើងចូលត្រង់ color page បាទចង់កន្លែងត្រង់កន្លែង LUT នេះយើងយកទម្រង់ណាមួយយើងយកទម្រង់ Sony អញ្ចឹងណាបាទយើងយកហ្នឹងដាក់លើនឹងតំណបាទយកមកដាក់មកតមកទៀតជាបង្កើត node មួយទៀតណាបាទបង្កើត node មួយទៀតយើងគ្រាន់តែថែមពន្លឺមកបាទថែមពន្លឺយើងព្រីកមើលណាបាទតបទៀតយើងចង់លេងពណ៌បាទយើងចង់បានពណ៌ណាមួយទេមកណាបាទអានេះនៅយើងស្រេទៀតនេះពណ៌នេះ OK នេះជាបច្ចេកទេសតិចនិចនៃការកែពណ៌ណាបាទ។